មូលហេតុដែលបានបានឲ្យផ្ទុះសង្គ្រាមលោកលើកទី1នៅឆ្នាំ1914មានឫសគល់ពីបញ្ហាយ៉ាងច្រើនដែលកើតមានឡើងតាំងពីរាប់សិបឆ្នាំមុនដូចជាសង្គ្រាមរវាងបារាំងនិងព្រុស្ស៊ីនៅឆ្នាំ1870ដល់ឆ្នាំ1871ការលេចមុខនៃចក្រភពអាល្លឺម៉ង់ដែលមានមហិច្ឆតាចង់ខ្លាយទៅជាប្រទេសមហាអំណាចអាណានិគមប្រជែងជាមួយនឹងមហាអំណាចផ្សេងៗទៀតការងើបឡើងនៃចលនាជាតិនិយមនៅតាមបណ្ដាប្រទេសអឺរ៉ុបការប្រជែងសិទ្ធិវុឌ្ឍរវាងអាល្លឺម៉ង់និងអង់គ្លេសព្រមទាំងការបង្កើតសម្ព័ន្ធមិត្តយ៉ាងប្រតិកក្រឡាគ្នារវាងប្រទេសដែលជាគូប្រជែងក៏ប៉ុន្តែហេតុការណ៍ដែលជាឈ្នួលដុតបញ្ឆេះសង្គ្រាមគឺកើតឡើងពីការលោកធ្វើជាប្រមាចាស់ហ្វេឌីណង់ដែលជាទីយាររបស់ចក្រភពអូទ្រីសហុងគ្រីនៅទីក្រុងសារ៉ាយេវ៉ូនៅថ្ងៃទី28ខែមិថុនាឆ្នាំ1914សារ៉ាយេវ៉ូគឺជាទីក្រុងរបស់បូស្នីដែលចក្រភពអូទ្រីសហុងគ្រីកាត់យកពីចក្រភពអូតូម៉ង់មកដាក់ជាដែនដីរបស់ខ្លួនក្រោមក្រសែភ្នែកក្តៅក្រហាយរបស់សេប៊ីដោយសារតែគិតកម្មទៅលើប្រមាចាស់ហ្វេឌីណង់ត្រូវបានធ្វើឡើងដោយក្រុមអ្នកជាតិនិយមសេប៊ីអូទ្រីសហុងគ្រីក៏ដូចជាបានប្រតិជាច្រើនផ្សេងទៀតនៅពេលនោះនាំគ្នាទម្លាក់ការទទួលខុសត្រូវទៅលើប្រទេសសេប៊ីហើយអូទ្រីសហុងគ្រីដែលកំពុងតែមានចំនួនជាមួយនឹងសេប៊ីស្រាប់ក៏ចង់ឆ្លៀតយកហេតុការណ៍នេះមកធ្វើជាលេសដើម្បីកម្ចាត់សេប៊ីដែលជាគូប្រជែងនិងឈានទៅលុបបំបាត់ជាស្ថានភាពនៅបញ្ហាជាតិនិយមនៅបូស្នីក៏ប៉ុន្តែដោយសារតែសេប៊ីមានរុស្ស៊ីជាខ្នងបង្អែកទើបអូទ្រីសហុងគ្រីមិនហ៊ានប្រកាសសង្គ្រាមលើសេប៊ីភ្លាមៗនោះទេដោយរងចាំការធានាពីអាល្លឺម៉ង់ថានឹងចេញមុខជាជំនួយក្នុងករណីមានអន្តរាគមន៍យោធារបស់រុស្ស៊ីដែលស្របទៅតាមកិច្ចព្រមព្រៀងសម្ព័ន្ធភាពដែលបានចុះកាលពីមុននៅថ្ងៃទី23ខែកក្កដាឆ្នាំ1914ក្រោមពីទទួលបាននូវការធានាពីអធិរាជអាល្លឺម៉ង់ចក្រភពអូទ្រីសហុងគ្រីក៏បានផ្ញើលិខិតផ្លូវការមួយដោយដាក់ឧស្សាហនីយតតែ48ម៉ោងប៉ុណ្ណោះឲ្យសាក់ឌីបំពេញតាមលក្ខខណ្ឌ10ចំណុចដែលនៅក្នុងចំណោមនោះគេឃើញថាមានចំណុចខ្លះពិបាកនឹងបំពេញក្នុងរយៈពេលដ៏ខ្លីត្រឹម48ម៉ោងហើយចំណុចខ្លះទៀតវាគឺជាលក្ខខណ្ឌដែលសាក់ឌីក្នុងនាមជារដ្ឋអធិបតីមិនអាចនឹងបំពេញតាមបានតាមការពិតការដាក់អសនវិនេះគ្រាន់តែជាការធ្វើដើម្បីបង្ក្រប់កិច្ចតែប៉ុណ្ណោះអូទ្រីសហុងគ្រីបានសម្រេចចិត្តរួចទៅហើយថានឹងប្រកាសសង្គ្រាមទៅលើសាក់ឌីនៅថ្ងៃទី25ខែកក្កដារដ្ឋាភិបាលសាក់ឌីបានឆ្លើយតបទៅនឹងអសនវិនរបស់អូទ្រីសហុងគ្រីដែលបានសន្យាបំពេញតាមលក្ខខណ្ឌស្ទើរតែទាំងអស់លើកលែងតែលក្ខខណ្ឌខ្លះដែលសាក់ឌីមិនអាចធ្វើតាមបានដោយសារតែវាធ្វើឲ្យប៉ះពាល់ទៅដល់អធិបតេយ្យភាពរបស់សាក់ឌីក៏ប៉ុន្តែអូទ្រីសហុងគ្រីមិនសុខចិត្តក៏បានប្រកាសសង្គ្រាមលើសាក់ឌីនៅថ្ងៃទី28ខែកក្កដាឆ្នាំ1914សាធិមានការចុះសម្ព័ន្ធភាពយ៉ាងប្រតិកក្រឡាគ្នាកាលពីមុនសង្គ្រាមរវាងអូទ្រីសហុងគ្រីនិងសាក់ឌីបានរៀបដាល់បន្តិចម្ដងទៅកាន់ប្រទេសផ្សេងៗទៀតក្រោយពីអូទ្រីសហុងគ្រីប្រកាសសង្គ្រាមលើសាក់ឌីចក្រភពរុស្ស៊ីបានចាប់ផ្ដើមកេណ្ឌកងទ័ពរបស់ខ្លួនដើម្បីទាមចូលជួយសាក់ឌីដែលជាសម្ព័ន្ធមិត្តពេលបែបនេះអាល្លឺម៉ង់ក៏បានចាប់ផ្ដើមកេណ្ឌកងទ័ពរបស់ខ្លួនដែរហើយក្នុងពេលជាមួយគ្នាអាល្លឺម៉ង់បានប្រកាសដាក់អសនយុទ្ធ12ម៉ោងឲ្យរុស្ស៊ីបញ្ឈប់ការព្រមខ្លួនធ្វើសង្គ្រាមជួយសាក់ឌី
ដោយមិនបានទទួលចម្លើយវិជ្ជមានពីរុស្ស៊ីអាឡម៉ង់ក៏បានប្រកាសសង្គ្រាមលើរុស្ស៊ីនៅថ្ងៃទី1ខែសីហាអាឡម៉ង់ក៏បានទាមទារផងដែរឲ្យបារាំងប្រកាសចំហអព្យាក្រឹតក្នុងសង្គ្រាមរវាងអាឡម៉ង់និងរុស្ស៊ីក៏ប៉ុន្តែបារាំងបានបដិសេធដោយបានប្រាប់ទៅអាឡម៉ង់វិញថាបារាំងនឹងធ្វើអ្វីៗដែលស្របទៅនឹងផលប្រយោជន៍ជាតិរបស់ខ្លួននៅថ្ងៃទី3ខែសីហាអាឡម៉ង់ក៏បានប្រកាសសង្គ្រាមលើបារាំងហើយមួយថ្ងៃក្រោយមកអង់គ្លេសដែលជាសម្ព័ន្ធមិត្តរបស់បារាំងក៏បានប្រកាសសង្គ្រាមលើអាឡម៉ង់វិញដែរជប៉ុនវិញជប៉ុនដែលជាប់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពជាមួយនឹងអង់គ្លេសបានប្រកាសសង្គ្រាមលើអាឡម៉ង់និងអូទីសហុងគ្រីនៅថ្ងៃទី23និងថ្ងៃទី25ខែសីហាអាឡម៉ង់បានចាប់ផ្ដើមធ្វើសង្គ្រាមលោកលើកទី1ដោយវិលុកចេញជាពីរមុខព្រួញក្នុងពេលតែមួយគឺវិលុកចូលឈ្លានពានប្រទេសបារាំងនៅទិសខាងលិចហើយទប់ទល់នឹងកងទ័ពរបស់រុស្ស៊ីមកពីទិសខាងកើតនៅថ្ងៃទី4ខែសីហាកងទ័ពអាឡម៉ង់បានចាប់ផ្ដើមវិលុកចូលទៅក្នុងប្រទេសបែលហ្ស៊ិកសម្ដៅចាក់ចោះមកប្រទេសបារាំងតាមទិសខាងជើងកងទ័ពបារាំងវិញបានចាប់ផ្ដើមវិលុកទៅលើអាឡម៉ង់នៅទិសខាងកើតក្នុងគោលដៅដណ្ដើមយកតំបន់ Alsace-Lorraine ដែលអាឡម៉ង់កាត់យកពីបារាំងកាលពីបារាំងចាញ់សង្គ្រាមនៅឆ្នាំ1871ក៏ប៉ុន្តែកងទ័ពបារាំងត្រូវកងទ័ពអាឡម៉ង់វាយបកឲ្យដកត្រឡប់ថយក្រោយវិញចេញពីតំបន់ Alsace-Lorraine នៅខាងជើងឯនោះវិញកងទ័ពអាឡម៉ង់បានឆ្លងផុតបែលហ្ស៊ិកហើយវាយលុកចូលក្នុងប្រទេសបារាំងសម្ដៅចុះមកក្រុងប៉ារីក៏ប៉ុន្តែមកដល់តាមប្រមាណជា70គីឡូម៉ែត្រពីទីក្រុងប៉ារីកងទ័ពបារាំងដែលនៅពេលនោះមានចំនួន2កងទ័ពអង់គ្លេសក៏បានវាយទប់ស្កាត់កងទ័ពអាឡម៉ង់មិនឲ្យរត់ទៅមុខតទៅទៀតបានគឺនៅពេលនោះហើយដែលសង្គ្រាមលេណាថានបានចាប់ផ្ដើមឡើងពូគឺគូបដិបកទាំងសងខាងបាននាំគ្នាជីកលេណាថានទល់មុខគ្នាហើយធ្វើការវាយឆ្មក់និងបាញ់ផ្លោកដាក់គ្នាចេញពីក្នុងលេណាថានរៀងៗខ្លួនសង្គ្រាមលេណាថាននេះដែលគេហៅតាមភាសាបារាំងថា Guerre de Tranchée បានអូសបន្លាយពេលចំនួន3ឆ្នាំពូគឺស្ទើរតែពេញនៅក្នុងអំឡុងសង្គ្រាមលោកលើកទី1ហើយវាបានបង្កនៅការខូចខាតយ៉ាងធ្ងន់ធ្ងរបំផុតដល់ភាគីទាំងសងខាងនៅក្នុងសមរភូមិនីមួយៗគេឃើញមានទាហានស្លាប់ក្នុងរបួសរហូតដល់ទៅរាប់លានអ្នកទាំងខាងបារាំងនិងខាងអាឡឺម៉ង់